Bismillahirrahmanirrahim. Assalamualaikum warahmatullahi taala wabarakatuh. Tukhbiru Aisyah radhiyallahu anha annahum dhabahu syatan faqala an-nabiy sallallahu alaihi wasallam ma baqiya minha qultu ma baqiya minha illa katifuha qala baqiya kulluha illa katifiha. Rawahu At-Tirmizi. អ្នកស្រីស្ទីអេសះរ៉ាឌីយ៉ាឡាហ៊ូអានហាបានរំលឹកប្រាប់ថាមានថ្ងៃមួយក្រុមគ្រួសាររបស់នប៊ីយើងមូហាំម៉ាត់ទុនសាឡាមបាននាំគ្នាសម្លេះពពេះមួយក្បាលបន្ទាប់មកនប៊ីបានសួរថាតើមានសត្វអីទេក្នុងចំណោមពពេះនោះមានន័យថាក្រោយពីការចែករំលែកឬក៏សតកោះឲ្យអ្នកនេះឲ្យអ្នកនោះអ្នកជិតខាងហើយនោះមានសត្វអីទៀតអ្នកស្រីស្ទីអេសះបាននិយាយថាពេលនោះខ្ញុំបានប្រាប់រ៉ាស៊ូលឡោះថាយ៉ារ៉ាស៊ូលឡោះអត់មានសត្វអីទេគឺសល់តែស្មាពពែខាងមុខមានជើងពពែខាងមុខតែមួយពុតតែមួយគត់ពេលនោះរ៉ាស៊ូលឡោះហិសសឡាមបានប្រាប់មកស្ទីអេសះវិញថាអត់ទេធាតុពិតរបស់វាគឺសល់ទាំងអស់វាអស់តែមួយគត់គឺអស់តែជើងពពែស្មាពពែខាងមុខតែមួយទេនៅក្នុងហាឌីសនេះគឺរ៉ាស៊ូលឡោះសឡាមចង់រំលឹកប្រាប់ថាផលបុណ្យដែលសល់ពិតប្រកបគឺជាផលបុណ្យដែលយើងសន្តកោះនោះឯងដែលយើងធ្វើការសន្តកោះទៅលើអ្នកដទៃអនុបានវាសល់សម្រាប់ថ្នាក់អាចារ្យដោយឡែកអ្វីៗដែលយើងហូបជារីស្គីពីអល់ឡោះរបស់ហាឡាលយើងហូបនេះអានេះវាអស់ហើយអញ្ចឹងរ៉ាស៊ូលឡោះចង់ជំរុញនិងរំលឹកដល់ប្រជាពលរដ្ឋរបស់លោកបើសិនជាចង់ទទួលបានផលបុណ្យសម្រាប់ថ្ងៃអាគិរៈដែលបន្សល់ទុកសម្រាប់ការប្រើប្រាស់ថ្ងៃអាគិរៈនោះគឺសន្តកោះឲ្យបានច្រើនព្រោះការសន្តកោះគឺរបស់ដែលនៅរបស់សន្តកោះជារបស់ដែលនៅសល់សម្រាប់យើងដោយអ្វីដែលអល់ឡោះជាម្ចាស់បានបញ្ជាក់នៅក្នុងគម្ពីរអល់កុរអានថាវ៉ាម៉ាអានហ្វកតុមមិនខៃរិនហ្វាលីអានហ្វូស៊ីគុំអ្វីដែលពួកអ្នកធ្វើការសន្តកោះអ្វីដែលពួកអ្នកធ្វើការបរិច្ចាគទានគឺវាសម្រាប់ខ្លួនរបស់អ្នកអញ្ចឹងនៅក្នុងប្រសាសន៍ដ៏ខ្លីរបស់ព្រះករិយរបស់អល់ឡោះគឺនប៊ីយើងមូហាម៉ាត់សាឡាមនេះគឺបង្ហាញប្រាប់ពីការគិតផ្ទុយរបស់មនុស្សពួកអ្នកខ្លះគាត់គិតថាអ្វីដែលជាការសន្តកោះគឺជាការអស់តែធាតុពិតអនុហើយបានបន្សល់ទុកឲ្យយើងសម្រាប់ថ្ងៃថ្ងៃអាចារ្យជាថ្ងៃដែលយើងត្រូវការក៏សល់ផលបុណ្យបំផុតយើងតិចតួចតិចតួចតាមរយៈនៃការសន្តកោះការបរិច្ចាគទានទៅលើផ្លូវត្រូវយូរទៅវាខ្លាយទៅជាបណ្ដុំនៃអំពើកុសលដែលយើងត្រូវការបំផុតសម្រាប់បុគ្គលគ្រប់គ្រប់រូបដែលត្រូវការបំផុតដូច្នេះការសន្តកោះតិចក្តីច្រើនក្តីគួរតែមានជាប្រចាំព្រោះយើងត្រូវការវាជាប្រចាំហើយយើងត្រូវការវាបានច្រើនសម្រាប់ថ្ងៃមួយដែលគ្មានអ្វីក្រៅពីអំពើសន្តកោះដែលយើងប្រឹងប្រែងធ្វើនៅលោកីយ៍នេះសម្រាប់ជាប្រយោជន៍នៅថ្ងៃដែលយើងត្រូវការបំផុតគឺថ្ងៃគីយ៉ាម៉ាត់ថ្ងៃដែលអល់ឡោះជាម្ចាស់កាត់សេចក្តីនោះឯង هذا وصلى النبي جنا محمد وعلى اله وصحبه اجمعين السلام عليكم ورحمه الله تعالى وبركاته